ពជាបុរដ្ឋដែលបានកាត់ពីអផ្លូវហើយនឹងចំណីអូហើយគឺដល់30ម៉ែត្របាទ30ម៉ែត្របាទ30ម៉ែត្របាទដោយសារតែការកសាងបាននេះគឺអត់មានទំនាស់ទាស់តែងអីគេអត់មានអីទេស្អាតស្អំបាទអត់មានរឿងមានទាស់តែងពជាបុរដ្ឋក៏អត់តវ៉ាដែរដីបុរដ្ឋនៅខាងមុខដីអុកញ៉ានៅខាងក្រោយអូបាទមានពីរផ្លូវបាទបើកច្រកក៏ចង់និយាយថាដីពជាបុរដ្ឋនៅខាងមុខហ្នឹងគឺបាទបន្ទាប់ពីអូមកគឺដីបុរដ្ឋហើយនឹងផ្លូវចំណីផ្លូវបាទចំណីផ្លូវអញ្ចឹងតុលាការក្រុងបរសេនុសាលាដំបងក៏បញ្ជាក់ដែរថាដីពជាបុរដ្ឋគឺនៅចំណីអូនឹងចំណីផ្លូវបាទបាទអញ្ចឹងហើយដូច្នេះគាត់បានអាប័ណ្ណនេះពជាបុរដ្ឋអត់មានទៀមទាតវ៉ាទេទៀមទាអីបងវាប៉ះពាល់ដល់គាត់ប្រយោជន៍ដីរបស់ពជាបុរដ្ឋនៅទាំងអស់អត់មានបាត់បង់ទេណាបាទអត់មានបាត់បង់ទេអញ្ចឹងមានទេដោយសារតែมันមានការបាត់បង់នឹងហើយបានពជាបុរដ្ឋក៏លោកអត់មានការតវ៉ាដែរបាទបាទអានឹងអត់មានរឿងបានន័យថាអត់មានរឿងទេឆ្នាំ2009នឹងគឺអត់មានរឿងទេអានឹងសូមបញ្ជាក់សាធារណជនឲ្យបានជ្រាបអញ្ចឹងប៉ុន្តែក្រោយមកទៀតលោកងាន់វណ្ណានេះដោយសារតែការលោភលន់បាទបាទដោយសារតែការលោភលន់គាត់ណែគាត់ធ្វើប្លង់មួយទៀតនេះអាគាត់ប្រកាន់យកនេះថាទុលផ្លូវបាទទុលផ្លូវបាទណាព្រមបទុលរបស់គាត់ទុលផ្លូវនោះខាងជើងទុលនឹងជំរាលភ្នំកាត់តិចបញ្ជាក់តិចអុកញ៉ាលឹមហ៊ុយលេងលោកអ້ອຍងាន់វណ្ណាអុកញ៉ាលឹមហ៊ុយលេងគឺជាអ្នកកសាងបាននេះកសាងបានហ្នឹងស្រាប់មាត់ហើយលោកមកឲ្យងាន់វណ្ណាងាន់វណ្ណាកសាងអាបាននោះកសាងបាននេះបាទកសាងបាននេះបានចុះថ្ងៃទី16ខែ6 2009បាទ2009បាទអាហ្នឹងគឺហេតុអីបានមកធ្វើអាបានថ្មីទៀតបើអាបាននឹងមានហើយអញ្ចឹងបានថាដោយសារតែការលោភលន់របស់លោកអង្គការងានវណ្ណាគាត់បានដាក់បណ្ដឹងទៅខាងសូរិយោដីបាទទៅខាងសូរិយោដីបាទគាត់បានដាក់បណ្ដឹងបាទនេះឲ្យដល់ស្បោងសារ៉ាត់ទេបាទនេះឲ្យដល់ស្បោងសារ៉ាត់ពាក្យបណ្ដឹងគាត់អត់មានឃើញរំលេចចេញទេបាទបាទបាទនេះមានដីបាទមិនមែនទេបាទឈប់ខ្ញុំមើលឯកសារនេះសិនគាត់បានដាក់បណ្ដឹងនេះគាត់បានដាក់បណ្ដឹងទៅខាងក្រសួងរៀបចំដែនដីនគររូបរាជកម្មនិងសំណង់បាទឲ្យមូកភិបបាននេះចោលអូឲ្យមូកភិបបាននេះចោលវិញដោយសារគាត់ហើយគាត់ធ្វើថ្មីទៀតដីគាត់នឹងទល់ផ្លូវនេះអាបានស្លាប់មន់នេះបាទអញ្ចឹងហើយគាត់គាត់ឲ្យបដិសេធបាននេះចោលបាទបានដែលមាន 57,455 ម៉ែត្រការ៉េណាឲ្យបដិសេធបាននឹងចោលណាឲ្យមូកភិបបាននឹងចោលដោយបង្កើតបានថ្មីអញ្ចឹងហើយដល់គាត់ប្តឹងនៅក្រសួងក្រសួងដែនដីណាបាទបានជាកាលនោះគឺលោកទៀបខូនបាទតាមឯកសារដែលយើងបានស្រាវជ្រាវបានមកគឺនេះគឺជាចំណុចចាប់ផ្ដើមនៃឲ្យមានបញ្ហាឲ្យមានបញ្ហាក៏កើតឡើងបាទបាទលិខិតនេះបានចុះនៅថ្ងៃទី13ខែមីនា13បាទ13ខែមីនាបាទខែ3បាទ13ខែមីនាហើយឆ្នាំ2014នេះបាទពី2014នេះវាបាត់2014ហាត់លេខាដោយលោកទេពងនណាបាទបាទទេពខននឹងអឺទេពធនបាទទេពធនបាទទេពធននឹងគាត់ជួសទេសរដ្ឋមន្ត្រីបាទរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបរាជកម្មនិងសំណង់បាទអនុរដ្ឋលេខាធិការបាទលោកទេពធននេះគឺជាអនុរដ្ឋលេខាធិការដែលគាត់ជួសហាត់លេខានេះគឺជំនួសឲ្យទេសរដ្ឋមន្ត្រីជាសភារាអេតែតន្តីអាចស្វារ៉ាទេបាទនៅអាដាមនៅខាងកាចេះនេះបាទឈ្មោះស្វីខ្ញុំភ្លេចបាត់ហើយនេះអញ្ចឹងអាដាមទៀបធននេះអនុរដ្ឋលេខាធិការនេះហើយដែលជាអ្នកបង្កើតបញ្ហាមុនគេពាក់ព័ន្ធនឹងចំនួននៅប្រជាពលរដ្ឥឡូវបាទហេតុអីបានជាថាបង្កើតឥឡូវចង់មើលខ្លឹមសាររបស់គាត់ណាបាទខ្លឹមសាររបស់គាត់ខ្ញុំអានឲ្យវាភាកបន្តិចបាទហើយខ្លឹមសាររបស់គាត់ខុសទៅលើអីចាំមើលឯដាមប្រធានគាត់បកស្រាយបន្តិចមើលបាទបាទហ្នឹងហើយខ្លឹមសាររបស់គាត់ជម្រាបជូនឯអាដាមអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុករណីបណ្ដឹងរបស់ឈ្មោះងាន់វណ្ណាដែលបានចោទប្រកាន់ថាយកដីចំណីផ្លូវដែលបានកាត់ចេញពីដីរបស់គាត់ជាដាក់លេខក្បាលដីដាក់លេខក្បាលដី2319ឲ្យទៅអ្នកផ្សេងណា2319នឹងគឺដីរបស់ប្រជាពលរដ្ឋដែលតុលាការក្រុងព្រះសីហនុបានរកឃើញបានរកឃើញដីរបស់ប្រជាពលរដ្ឋគឺ2319ហ្នឹងឯងបាទឯដីលោកងាន់វណ្ណានឹងគឺ2402ទេបាទបាទអញ្ចឹងណាឲ្យទៅអ្នកផ្សេងធ្វើឲ្យក្បាលដីលេខ2402បិទជិតគ្មានផ្លូវចិញ្ចូលនិងពុំមានចំណាត់ការលើសំណើរបស់គាត់សុំកែតម្រូវព្រំប្រទល់ខាងត្បូងនៃក្បាលដីលេខ
ជាប់ក្បាលដីលេខ2319និងចំណីអូមកជាប់ផ្លូវវិញតាមបានសម្គាល់សិទ្ធិឆ្នាំ2005គាត់ចង់បានក្បាលដីរបស់ប្រជាពលរដ្ឋ2319ហ្នឹងឲ្យមកភ្ជាប់ជាមួយ2402របស់គាត់បាទបាទអញ្ចឹងឥឡូវយើងវិភាគមកនេះវិញឥឡូវយើងបើយើងអានទៅនេះកម្មភាពពលរដ្ឋចង់និយាយថាបើយើងអានទៅវាវែងឆ្ងាយបាទខ្ញុំចង់និយាយបញ្ជាក់ខ្លឹមសាររបស់ទេពធនហ្នឹងបាទគាត់ចង់ងាន់បណ្ណាគាត់ចង់ឲ្យយកអាក្បាលដី2319ហ្នឹងមកភ្ជាប់ជាមួយនឹង2402របស់គាត់ដែលកាន់បាទនេះ2302នេះ2402បាទនេះ2402ណាបាទបាទអញ្ចឹងបោះពលរដ្ឋគឺ2319បាទ2319ដល់អញ្ចឹងទៅគាត់ចង់យកមកភ្ជាប់ជាមួយ2402របស់គាត់អូបាទដូច្នេះបើសិនជាគាត់យកមកភ្ជាប់អញ្ចឹងមានន័យថាដីគាត់មិនមែន 50,000 ការ៉េជាងទេអានេះ 57,000 បាទ 57,000 ណាបាទ 57,445 ម៉ែត្រការ៉េវាត្រូវពីទិញបងញ៉ាំលឹមលឹមហើយហើយវាត្រូវជាមួយនឹងបានដែលគាត់កសាងនេះ 57,000 នេះបាទតែដល់ពេលគាត់ប្តឹងទៅខាងក្រសួងដែនដីនគររូបរាជកម្មនេះឲ្យរំលាយអា2319នេះមានន័យថាក្បាលដីគាត់មិនមែនប៉ុណ្ណឹងទេណាបាទក្បាលដីគាត់ឡើង6លានជាង6លានជាងបាទពុំហិតតាជាឡើង6ជាងបាទអានេះលិខិតនេះបាទចាំមើលឥឡូវគាត់ចាត់ការយ៉ាងម៉េចតបតាមកម្មវត្ថុនឹងយងខាងលើខ្ញុំសូមជម្រាបជូនអាដាមអភិបាលជ្រាបថាបន្ទាប់ពីទទួលបានករណីបណ្ដឹងខាងលើក្រសួងរៀបចំដែននៃនគររូបរាជកម្មនៅសំណងបានចាត់ក្រុមការងារអធិការកិច្ចរបស់ក្រសួងចុះស្រាវជ្រាវមូលដ្ឋានឃើញថាក្បាលដីលេខ2402ជាក្បាលដីនៃបានសម្គាល់សិទ្ធិលេខប៉ូណូ00 6941អញ្ចឹងទៅហោហែទៅណានេះរហូតអីរបស់ឈ្មោះលឹមហួយលេងហើយនៅឆ្នាំ2008បានលក់បន្តឲ្យតែឈ្មោះងាន់វណ្ណាបាទ 2008លក់ឲ្យតែងាន់វណ្ណាតែបានទាំងពីរនេះមានព្រំប្រទល់ខាងត្បូងជាប់ផ្លូវរីឯក្បាលដីលេខ2319ជាចំណីខាងមុខក្បាលដីលេខ2402ជាគណៈកម្មការដែលគណៈកម្មការរដ្ឋបាលនិងមន្ត្រីរៀបចំដែនដីនគររូបរាជកម្មនិងសំណង់សូរិយោដីទើបតែបានសម្រេចបញ្ជូនក្បាលដីនេះក្នុងប្លង់សូរិយោដីក្រោយពេលបញ្ចប់ការបិទផ្សាយទិន្នន័យជាសាធារណៈចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធមានន័យថានៅពេលបិទផ្សាយក្បាលដីលេខ2402មានព្រំប្រទល់ខាងត្បូងជាប់នឹងផ្លូវដូចបានសម្គាល់សិទ្ធិខាងលើម្យ៉ាងទៀតឈ្មោះប៉ាក់ស៊ីណាតំណាងប្រជាពលរដ្ឋ15គ្រួសារដែលបានបណ្ដឹងទាមទារក្បាលដីលេខ2319នេះត្រូវបានសាលាដំបងខេត្តព្រះសីហនុសម្រេចច្រានបណ្ដឹងនេះចោលរួចហើយដែរសាលក្រមនេះគឺអានេះហៅថាអានេះមិនច្រឡំទេខ្លឹមសារនេះមិនច្រឡំទេបាទខ្លឹមសារបន្លំចេតនាបាទបន្លំពីព្រោះបន្លំនឹងច្រឡំខុសគ្នាបាទពីព្រោះតុលាការសាលាដំបងបានរកឃើញថាច្រានចោលបណ្ដឹងរបស់បាក់សេនាតំណាងឲ្យប្រជាពលរដ្ឋ15គ្រួសារគឺដោយសារតែដីរបស់លឹមហ៊ុយលេងនិងដីប្រជាពលរដ្ឋអត់ជាប់ពាក់ព័ន្ធគ្នាបាទដូច្នេះបដិងតបាអីបាទបាទចឹងតលាការមិនខុសទេលិខិតរបស់លោកទេពធនគឺចេញបន្លំចេញបន្លំបង្កើតបញ្ហាមានស្អីបានបន្លំបាទហើយទីបំផុតគាត់សម្រេចយ៉ាងម៉េចបាទហើយតើការសម្រេចគាត់នឹងវាខុសនឹងច្បាប់ឬត្រូវនឹងច្បាប់តាមដានទស្សនវិជ្ជាបាទអត់ល្អមើលតែល្អស៊ីបាទដូច្នេះបាទដូចនេះដើម្បីធានាការពារសិទ្ធិស្របច្បាប់ក្រសួងរៀបចំដែនដីនគររូបរាជកម្មនិងសំណង់បានសម្រេចឲ្យអាជ្ញាធរខេត្តនិងមន្ត្រីរៀបចំដែនដីនគររូបរាជកម្មនិងសំណង់សូរិយោដីខេត្តផ្សេងនោះលក់ក្បាលដីលុបក្បាលដីលុបក្បាលដីលុបក្បាលដីចោលលុបក្បាលដីលេខ2319ចោលនិងធ្វើការកែតម្រូវព្រំប្រទល់ខាងត្បូងនៃក្បាលដីលេខ2402មកជាប់ផ្លូវវិញដោយអនុវត្តបានត្រឹមត្រូវតាមនីតិវិធីអាស្រ័យហេតុនេះសូមអាដាមអភិបាលនៃគណៈអភិបាលខេត្តនឹងពិនិត្យចាត់ចែងអនុវត្តតាមការគួរមានន័យថាលិខិតរបស់លោកទេពធនគឺសម្រាប់លុបក្បាលដីកំពុងមានទំនាស់បាទលុបក្បាលដីកំពុងមានទំនាស់មើលអាដាមដែលជាអាដាមគ្រប់រសាមានដឹកច្បាប់ខ្លះថាតើវារង្គោះរង្គើវាពាក់ព័ន្ធវាប៉ះពាល់ទៅដល់ច្បាប់ណាខ្លះនៃសូរិយោដីនោះអាដាមបាទបាទសូមជឿអាដាមបាទបាទនៅត្រង់ចំណុចវិវាទនេះបាទនៅលើលិខិតលេខ463លិខិតហ្នឹងហើយ463វាផ្ទុយលិខិតហ្នឹងចុះនៅថ្ងៃទី13ខែមីនា2014បាទបាទលិខិតហ្នឹងវាផ្ទុយនឹងមាត្រាទី
237តែអានេះបាទបាទខ្ញុំបាល់បាទបាទបាទមើលមើលខ្ញុំមើលបន្តិចមើលបាទ237បាទមាត្រា237បាទមើលនៅខាងមុខនេះទេបាទប្រហែលខាងនេះអូនេះបាទ237បាទបងប្អូនទូរទស្សនិកជនបាទនេះគឺជាច្បាប់ភូមិបាលបាទច្បាប់ភូមិបាលថាតើលិខិតរបស់លោកទេពធនដែលបាននារីកដែលបានមកភាពបានសូរិយោដីដែលគាត់បានកសាងហើយនេះចោលនឹងថាតើវាត្រឹមត្រូវតាមច្បាប់កតិយុត្តដែរអត់ឬក៏ខុសច្បាប់បាទឬក៏ខុសច្បាប់បាទច្បាប់ភូមិបាលដែលយើងខ្ញុំឲ្យឈ្មោះថាលិខិតបង្កើតបញ្ហាបង្កើតរឿងឲ្យប្រជាពលរដ្ឋទឹកភ្នែក15គ្រួសារនោះបាទអញ្ចឹងមាត្រា237បាទច្បាប់នេះគឺច្បាប់ភូមិបាលបាទសូមមើលឲ្យច្បាស់ណាច្បាប់ភូមិបាលបងប្អូនបើកមើលទៅមាត្រា237ក្នុងករណីមានវិវាទកម្មអំពីទំហំនៃក្បាលដីឬឈ្មោះនៃកម្មសិទ្ធិករកើតឡើងក្នុងពេលប្រតិបត្តិការការធ្វើសម្រងសុរិយោដីអ្នកទទួលខុសត្រូវនៃរដ្ឋបាលសុរិយោដីត្រូវអញ្ជើញសមីខ្លួនមកសម្រុះសម្រួលបើមានវិវាទក្បាលដីណាបាទចំពោះវិវាទកម្មដែលកើតឡើងក្នុងតំបន់កំពង់ធ្វើការវិនិច្ឆ័យដែលមានលក្ខណៈជាប្រព័ន្ធគណៈកម្មការរដ្ឋបាលមានភារៈសម្របសម្រួលវិវាទកម្មនេះបើការព្រមព្រៀងមិនអាចប្រព្រឹត្តទៅបានអ្នកទទួលខុសត្រូវត្រូវបន្តធ្វើអង្កេតវាស់វែងសុរិយោដីហើយកសាងកំណត់ហេតុនៃវិវាទនោះតែមិនមានសិទ្ធិអាកាត់ទេអញ្ចឹង